តើមានវិធីអ្វីខ្លះដើម្បីការពារមួននៅរដូវផ្សាតដើម្បីកុំឲ្យមានជំងឺជំរាបសួរខ្ញុំបាទសឿកំហៀងជាមន្ត្រីបច្ចេកទេសនៃក្រុមហ៊ុនចំណីសត្វ AG Feed ថ្ងៃនេះខ្ញុំនឹងបង្ហាញពួកម៉ែបងប្អូនអំពីគុណវិបត្តិនៃការធ្លាក់ភ្លៀងជោកជាំទី1នៅពេលដែលមានភ្លៀងធ្លាក់ជោកជាំធ្វើឲ្យមួននឹងចាប់ផ្ដើមមានបញ្ហាឆ្លងនឹងជំងឺជាច្រើនបាទដូចជាផ្លូវដង្ហើមផ្ដាសាយក្អកឬក៏មានហៀរសំបោរជាដើមបាទក្រៅពីនេះធ្វើឲ្យសីតុណ្ហភាពនៅក្នុងទ្រុងចាប់ផ្ដើមចុះត្រជាក់ជាងមុនហើយចំពោះកម្ដៅមានការថយចុះដូចគ្នាទី2នឹងធ្វើឲ្យមានការកើនឡើងនៃសំណើមនៅក្នុងទ្រុងដោយសារតែភាពត្រជាក់ចេញពីទឹកភ្លៀងនិងសំណើមចេញពីដីទី3តាក់ទងនឹងសីតុណ្ហភាពចាប់ផ្ដើមថយចុះបាទអញ្ចឹងជាហេតុដែលធ្វើឲ្យមួនចាប់ផ្ដើមមានបញ្ហាជាច្រើនមែនទេអញ្ចឹងវិធីសាស្ត្រក្នុងការគ្រប់គ្រងទៅលើបញ្ហាទាំងអស់នេះមានដូចជាទី1ត្រូវធ្វើយ៉ាងណាឲ្យនៅក្នុងទ្រុងមានសីតុណ្ហភាពនិងសំណើមសមស្របដោយការប្រើប្រាស់អំពូលកម្ដៅឬក៏ក្អមដាក់ភ្ជួរដើម្បីឲ្យមានការកើនឡើងកម្ដៅឡើងវិញប្រើទែម1ម៉ែត្រនៅក្នុងទ្រុងដើម្បីវាស់អំពីសីតុណ្ហភាពនិងសំណើមក្រៅពីនេះយើងអាចផ្ដល់នៅចំណីដែលមានគុណភាពភាពស្ងួតល្អដែលធ្វើឲ្យមួនមានសុខភាពល្អនិងលូតលាស់តាមតម្រូវការរបស់មួនជាពិសេសនៅក្នុងទឹកគួរតែប្រើប្រាស់ពពួកវីតាមីននិងថ្នាំដើម្បីការពារនៃជំងឺផ្ដាសាយដូចជាប្រភេទ AGMPTIN AGMPTIN នេះយើងប្រើដើម្បីក្នុងគោលបំណងការពារកុំឲ្យមួននឹងចាប់ផ្ដើមមានបញ្ហាផ្ដាសាយវត្តទៅជាជំងឺ CRD ឬក៏ជាជំងឺ Mycoplasma យើងក៏អាចប្រើប្រាស់ប្រភេទ AGMPTIN ដែរប្រើក្នុងគោលបំណងដើម្បីកុំឲ្យមួននឹងមានបញ្ហារាកបាទនៅពេលដែលមេចុះត្រជាក់ខ្លាំងធ្វើឲ្យមានការដុះនៅពពួកបាក់តេរីឬក៏ជំងឺឱកាសនិយមបង្កឲ្យមានបញ្ហាក្រពះពោះហើយចំពោះត្រង់យើងធ្វើយ៉ាងណាក៏ដោយកុំឲ្យក្លិនអាមញ្ញៈដែលចេញមកពីលិមួកមួនឬក៏ទឹកនោមមួននៅក្នុងត្រង់នឹងកើនឡើងដោយការកោបអង្កាមចេញពីត្រង់សម្ងួតត្រង់ឲ្យបានស្អាតឬក៏បោសនៅលិមួកមួននឹងចេញឲ្យបានត្រឹមត្រូវចំពោះមួនដែលមានរោគសញ្ញាឬក៏សង្ស័យថាកំពុងតែមានបញ្ហានៅជំងឺផ្ដាសាយឬក៏ជំងឺអីផ្សេងផ្សេងពុកម៉ែបងប្អូនអាចទំនាក់ទំនងមកកាន់ក្រុមការងារ AG Fit ឬក៏តាក់ទងមកកាន់ខ្ញុំបាទសឹងមហៀងដែលមានលេខទូរស័ព្ទ0167393333ឬក៏តាក់ទងមកកាន់ page AG Fit និង page មាតុភូមិចិញ្ចឹមសាបានសូមអរគុណ